សួស្តីអ្នកនរគ្នាហើយក៏សូមស្វាគមន៍មកកាន់វីដេអូមួយនេះផងដែរហើយវីដេអូនេះគឺខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់នាំដល់អ្នកគ្នាទៅមើលវីដេអូដែលខ្ញុំបានផលិតមួយក៏ដូចជាវីដេអូ behind the scene ផងដែរហើយចង់បញ្ជាក់ដល់អ្នកគ្នាដែរថាវីដេអូដែលខ្ញុំផលិតហ្នឹងគឺអាចនិយាយថាសឹងថាអត់ចាយ budget ទេណាដោយសារតែក្រុមការងារហើយនឹងទីតាំងគឺយើងអត់បានចាយទេយើងចាយតិចតួចទៅលើ prop តែប៉ុណ្ណឹងដូចជានឹង cake នេះ spoil ហើយ OK តោះឥឡូវទៅមើលវីដេអូដែលយើងធ្វើបានសម្រេចហើយសិនហើយចាំយើងទៅវីដេអូ behind the scene មក OK, let's go. គាត់ជាមនុស្សសាមញ្ញម្នាក់ គាត់មិនដែលចង់បានអ្វីពីអ្នកដទៃការងារគាត់ក៏តូចតាច តែបេះដូងគាត់ធំធេងទោះហត់យ៉ាងណាក៏នៅតែសប្បាយចិត្តក្នុងការជួយមនុស្សជុំវិញខ្លួន ទង្វើនេះហើយទើបធ្វើឲ្យគេចូលចិត្តគាត់ ព្រោះគាត់ជាវ៉ាវណាវសួស្តីអឺចង់ធ្វើវីដេអូមួយអាចថាជាវីដេអូ behind the scene បន្តិចវីដេអូធ្វើ vlog លេងបន្តិច។ ព្រោះថ្ងៃហ្នឹងខ្ញុំមាន project មួយទៅធ្វើនៅក្រៅតែ project ហ្នឹងរបស់ក្រុមហ៊ុនដែរទេគាត់ថាយើង OT ចឹងណាអញ្ចឹងអឺតោះមើលលេងអស់គ្នាហើយអីដែលយើងត្រៀមទៅអត់មានច្រើនទេត្រៀមទៅគឺមានតែកាមេរ៉ាព្រោះទៅថតហើយអឺភ្លើងក៏មិនបាច់យកដែរព្រោះថ្ងៃខ្ញុំថ្ម memory ក៏មានក្នុងហ្នឹងអត់ស្អីគេមើលមិនឃើញហ្នឹងមកតក្រហើយផ្សេងផ្សេងទៀតចាំទៅ office ចាំទៅយកថែមហើយ equipment ផ្សេងទៀតអត់មានអីទៀតយកតែ tripod មួយហើយ mic ក៏យើងអត់យកដែរព្រោះដោយសារតែ mic យើងក៏អត់យកព្រោះដោយសារតែproject ហ្នឹងគឺបញ្ចូលសំឡេងបានន័យថា voice over ពីលើទេអញ្ចឹងបាច់ mic ក៏អត់បញ្ហាដែរ OK ជួបគ្នានៅតាមផ្លូវឬក៏ office សិនទៅយក equipment។ One hour later. OK ទាំងអស់គ្នាឥឡូវមកដល់ office ហើយមានអារម្មណ៍ថាកាត់ឈឹងព្រោះមូលហេតុនេះអត់មានមនុស្សសុំបីតែម្នាក់ថ្ងៃសៅរ៍ទាំងអស់គ្នាហើយអ្វីដែលខ្ញុំមកយក tripod ខ្ញុំជាមួយនឹង reflector នោះ OK ឥឡូវបានមកយក equipment ហើយអញ្ចឹងហើយជាខ្ញុំទៅហាងកាហ្វេហ្មងមើលទៅហើយជាទៅញ៉ាំបាយនៅហាងកាហ្វេហ្មងព្រោះត្រូវព្រោះ scene ទី1របស់ខ្ញុំថ្ងៃហ្នឹងខ្ញុំត្រូវទៅថតនៅហាងកាហ្វេនៅចិត្តហ្នឹងមួយតែហាងកាហ្វេហ្នឹងរបៀបដូចគាត់ដាក់នៅតាមផ្លូវឯងហើយអឺអីនឹងមិនមែន scene ទី1អាហ្នឹងដូចជានៅក្នុង script ដូចជា scene ទី3 yeah and then យើងបកទៅថត scene ទី1វិញព្រោះដោយសារតានៅហាងកាហ្វេហ្នឹងខ្ញុំទៅសួរគេម្សិលមិញគេថាបើមកម៉ោងខ្ទង់ម៉ោង8អីអត់សូវមានមនុស្សអីអញ្ចឹងយើងអាចស្រួលថតហើយបន្ទាប់មកយើងអាចទៅថត opening scene របស់យើងនៅយ៉ាសួនវទុំយើងហ្នឹង OK តោះមានប៉ុណ្្នឹងទេហើយចាំទៅជួបគ្នាតិចទៀត OK ទាំងអស់គ្នាថ្ងៃហ្នឹងប្រាប់មួយទៀតរាល់ថ្ងៃខ្ញុំធ្វើសក់រៀងត្រង់ឯងតែថ្ងៃហ្នឹង original សក់ហ្មងនេះឡើងកញ្ញាញ់ Nice. ហ្នឹងហើយសក់ original របស់ខ្ញុំគឺកញ្ញាញ់ហើយមូលហេតុដែលខ្ញុំផ្លុំវាធ្វើឲ្យកញ្ញាញ់ធំហ្នឹងដោយសារតែថ្ងៃហ្នឹងខ្ញុំក៏ចូលក្នុង scene ដែរ OK ហើយទូលទូគេឯងដែរអ្នកនរគ្នាទូ homeless man អញ្ចឹងទៅអត់ដឹងរៀបចំមិនអីចាំមើលតិចទៀតសិនហើយត្រូវយកឡាំងយកអីយកអីធ្វើម៉េចអត់ទាន់ដឹងដែរហើយមួយទៀតនៅខាងវត្តបទុមខ្ញុំក៏អត់ទាន់ដឹងថាពួកគាត់allow ឲ្យថតឬក៏អត់ដែរព្រោះអត់បានសុំគេមិនសមមិញពួកខ្ញុំគិតថា better គួរតែសុំគេអញ្ចឹងណាតែយើងអត់បានសុំតែតែមើលជាក់ស្ដែងសិនហើយ OK ខ្ញុំប្រហែលជា text ទៅអូ full memory ឯង I feel cozy, yeah. Can you hold up? Don't need no coffee, yeah. Got no makeup. What's up, what's up? Did I make you mine? Stay on the ជួបគ្នានៅហាងកាហ្វេញ៉ាំបាយ 20 minutes later. OK ឥឡូវនេះគឺក្រុមការងារយើងបានមកដល់បដាបដាហើយក្នុងនឹងមានដូចជាណានាពងបដាម៉ូតូហើយចែជុនយីតំចេញពីឡានមិញហ្នឹង OK ហើយកន្លែងនេះខ្ញុំប្រាប់បន្ថែមឲ្យគាត់ជួយថត behind the scene ឲ្យខ្ញុំផងដើម្បីខ្ញុំកាត់ធ្វើជា vlog សម្រាប់គ្នាយើងមើលដូចឥឡូវហ្នឹងអញ្ចឹង អូយ Hello guys, welcome to our channel, original channel. អូយនិយាយទៅអង់គ្លេសមិនចេះទេ ហើយការថតរបស់យើងក៏ចាប់ផ្ដើមខ្ញុំទាញ tripod ចេញដើម្បីត្រៀមថតតែដល់ពេលជាក់ស្ដែងគឺយកមកកាន់នៅដៃ handheld ដដែលហើយខ្ញុំដើររាវប្លង់ពេញហ្នឹងចង់ដឹងថាកន្លែងណាវា look good។ ហើយខ្ញុំចង់ take តែ one shot ទេហើយនេះខ្ញុំកំពុងរាវហើយកន្លែងនេះមានអារម្មណ៍ថាខ្វះភ្លើងគ្នាយើងមិនមានអារម្មណ៍ទេគឺខ្វះភ្លើងតែម្ដងបើសិនមានតែមួយគ្រាប់វាយតែជា key light ក៏ល្អដែរហើយក្រោយពីយើងថតច្រើនដងអត់ត្រូវខ្ញុំក៏អឺទៅប្រាប់ក្រុមការងារក៏ដូចជាតួរបស់យើងថាធ្វើម៉េចធ្វើម៉េចចឹងណាហើយកន្លែងហ្នឹងមិនមែនបានន័យថាខ្ញុំជាអ្នកជំនាញអីទេគ្នាយើងគ្រាន់តែចង់ប្រាប់នៅអ្វីដែលខ្ញុំដឹងអញ្ចឹងណាបន្ទាប់ពីចប់ take កន្លែងហ្នឹងហើយយើងក៏តមកដល់បានថាត scene ត scene មិញហ្នឹងយើងតមកកន្លែងនេះ តហើយកន្លែងនេះគ្នាយើងខ្ញុំថតពី take ហើយសុទ្ធតែជា mid shot ទាំងអស់ពី take. Okay, ready? One, two, three. Okay, wait, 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 wait. Okay, one, two, three. Again. One more. One more. បាយហត់ដល់វិញ ឥឡូវទៅរៀងឆ្ងាយតិចដូចរៀងស្ទើស្ទើហ្មង okay តោះ Ready? Back, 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 one step. គិតគិតទៅកន្លែងនេះអឺថតច្រើនដងដែរហ្នឹងត្បិតតែយកមកបន្តិចអឺច្រើនច្រើនដងដូចជា5 6ដងតម្រាំត្រូវដូចអ្វីដែលយើងចង់បានអញ្ចឹងណាហើយយើងក៏តទៅទីតាំងថ្មីមួយទៀតហើយទីតាំងថ្មីរបស់យើងហ្នឹងគឺនៅសួនវត្តបុទុម យ៉ាងហ្នឹងខនមែន ដូចគេអត់អី ហ៎ record ហើយ គាត់តាំង តែយើងមកដល់មកកន្លែងទៀតហើយនៅនេះគេហៅសួនវត្តបទុមចឹងហើយចាអេតោបុកឡើយ បាក់ជើង មកប៉ាំងសាច់ អូថតម៉ាស៊ីននេះសិតអី អូយ៉ាឡុកសោ បោនៅគាត់តាអេអត់បើកកាបូបផង អូកាមេរ៉ាស្កាត់ហើយឡើយអត់ទេឡុកសោហ្នឹងអើ ខ្ញុំមិនមែនតួទេអត់មាននិយាយមែនប៉ុណ្ណាហេមកតោបុកលើ បកាច់ឡើយ ពាក្យថាខ្សែជីវិត ជីវិតគឺវាអញ្ចឹងមានទុករួមទុករួមទុក វែងជីវិតជីវិតមានន័យថាជីវ៉ា Okay ជីវិតមកពីវាវិតវិតជីមកពីពាក្យជីជីជីដេវីត វ៉ាវ៉ាមកពីពាក្យវណ្ដាជីជីមកពីជីឌីវិតជីឌីវិតវណ្ដា មកមើលកន្លែងនេះវិញអត់យល់តែខ្លួនឯងពងនិយាយអីដែរអ្នកនរគ្នាកុំប្រកែប្រកាន់នៃ ខ្ញុំទៅពាក់វ៉ែនតាចេះទៅពិភពលោកគឺប្រែជាងងឹតហើយនិយាយពីសក់វិញគួរឲ្យស្រឡាញ់ សក់ម៉ាស់គីឡូសុំបាច់ ឥឡូវហ្នឹងគឺកំពុងតែយើងថត ធ្វើ vlog យើងអត់ទេscene ហ្នឹងបើនិយាយក្នុងសាច់រឿងណាបងប្អូនគ្នាscene បើកក្បាលហើយម៉ោងខ្ទង់ម៉ោងពេលព្រឹកតទៅពេលឥឡូវយើងថតម៉ោងមិន10ជាងដើម្បីថតម៉ោងពេលព្រឹកវិញយល់ទេយល់ទេយល់ទេ នៅ AM នៅឡើយអត់ទាន់ PM អញ្ចឹងហើយណាស់នៅ AM នៅឡើយទេគាត់ថាខុសគ្នាមួយលេខពីរលេខ តួតួ foreigner គេធ្វើស៊ីបាទ ពូមួយតួ scene ដវហ្នឹងគាត់ណាត់ម៉ោង8គាត់មកដល់ម៉ោងមិន10អីចឹងណាឥឡូវ កុំនិយាយទឹកពេក តែសូអត់បញ្ចេញឈ្មោះទេខូច credit គាត់ឥឡូវខ្ញុំអត់ record ទេកន្លែងហ្នឹងខ្ញុំអត់ record ទេសុំសួរមួយបច្ចេកនេះស៊ីម៉ានដែរ អញ្ចឹងហ្នឹងហើយបើតាមកុងត្រាដូចជាអត់មានដាក់តម្លៃខ្លួនផង បើតាមខ្ញុំដឹងគឺបច្ចេកនេះគឺស៊ីនំប៉័ង3ដើម បាទបងបីដើមចាយតែម្ដងបាទបីដើមគ្នា5នាក់ នេះ បីដើមគ្នា5នាក់បាទអញ្ចឹងចូលរួមទស្សនាថាវីដេអូនេះផ្ទុះឬមិនផ្ទុះ ធានាថាអត់ផ្ទុះទេ បាទ មូលហេតុដែលអត់ផ្ទុះមកពីវីដេអូហ្នឹងគឺយើងនិយាយធម្មតាអត់តាក់ទងជាមួយនឹងក្របបែក។ ចឹងវាអត់ផ្ទុះទេ ហើយតួដល់កហើយអត់ល្បីអញ្ចឹងអត់ផ្ទុះ អត់ល្បីអត់មានណាមើលបាទ 1 hour later. ឥឡូវខ្ញុំមិនចាប់ដើមមកមិនដើ ដើរទៅហ្មងដើរដើរដើរកដានេះទៅឲ្យឃើញដើរកដានេះកដាទៅនេះអូនមើលមើលដើរចេះឬក៏ដើរចេះ 20 minutes later. OK ឥឡូវយើងចប់ម៉ាស៊ីនទៀតអីឥឡូវតទៅម៉ាស៊ីនទៀតដល់នេះខ្ញុំសំដែងទៅបាទអត់ប្រាប់ថាខ្ញុំលេងអីគេទេប៉ុន្តែទាយមើលថាមុខមាត់ខ្ញុំសំអីគេថៃអីចឹងណា យ៉ាបាទ មកយើងដកវ៉ាហូមលេសមកមៀតដល់ហូមលេសទេតែមៀតកុំនិយាយពុនដេញចេញពីផ្ទះពុនដេញចេញពីផ្ទះហូមលេសមួយថ្ងៃគេដល់គេយកមិញអត់ទេដោយការ FIFA FIFA អូយនេះមានសងហ្នឹង កន្លែងនេះដល់ពេលយកមកកាត់ហើយយកមកអង្គុយមើលវិញមានអារម្មណ៍ថាមនុស្សគេងសុកសុកមកដាស់គ្នាញ៉ាំអីអត់យល់ ហ្នឹងហើយអានេះគឺ scene កន្លែង homeless man ហើយយើងថតថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេបន្ទាប់មកបានយើងលើកទៅថតថ្ងៃក្រោយទៀតដើម្បីតត scene OK ឥឡូវយើងទៅថ្ងៃបន្ទាប់ទៀតហើយ The next day. Hello guys. Wes. 뭐 나는 저저 맞잖아요. មួយពីរបីសួស្តីអ្នកទាំងអស់គ្នា Welcome to back welcome back to my channel. ឥឡូវខ្ញុំអឺកំពុងតែផឹកកាហ្វេហើយយើងកំពុង promote ឲ្យគេព្រោះគេអត់មាន sponsor យើងទៅយើងប្រើ wallet បោណាដើម្បីធ្វើការទិញអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចង់កំងកាហ្វេអីអាចធ្វើការកំងតាមបោណា free delivery បាន ហើយមួយទៀតអាចទិញខ្លួនឯងក៏បានដែរ ហើយបើសិនជាអត់មានទេហូរសក់ខ្លីសក់វែងទិញទៅ Nice. អឺ Yo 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 yeah Hey yo, what's up? Hello my guy. And this is my girl. This is my guy. មកសក់ញ៉ាំមកសក់បាទសួស្តីអស់គ្នាថ្ងៃនេះយើងទៅធ្វើការថតនៅជាន់ទី5ក្រុមហ៊ុនបានណាបាទ ហើយនិយាយទៅអីបើខ្ញុំគង់លុបចោលដែរណាពងចាំយដើយន្តសិន ហេដល់ អើយទីបំផុតចូលក្នុងអាដីណែស្អីគេគេហៅ អ ស្អីគេ ដេថាអដេថា ទទូសណា មិនដេស្គាល់ទេណាមិនដេស្គាល់រសជាតិកាមេរ៉ាទេ OK បន្ទាប់ពីយើងរក location បាន យើងក៏ចាប់ផ្ដើមរៀបចំ equipment រៀបចំថតហើយយើងអត់មានច្រើនទេយើងប្រើភ្លើងតែពីរគ្រាប់ទេកន្លែងនេះហ៎ Can you hold up? Don't need no coffee yet. I've got no makeup. How do you look so fine? Bust up, bust up. Yo. តួអីដែរនេះតួអីដែរ តួប្រពន្ធរបស់ខ្ញុំគាត់មានផ្ទៃពោះយល់ទេអញ្ចឹងខ្ញុំក៏ចាត់ការគាត់ចោល អាជូ ព្រោះខ្ញុំអត់ទទួលស្គាល់កូនខ្ញុំ មកយកមកនឹងឃើញហើយតំតួបណ្ដោមកយកបាត់ហើយចុះខាងក្រៅគិតមិនទៅទៀនរីហើយស៊ីមកឡើយស៊ីមកស៊ីមក ស៊ីមកផងថ្ងៃ 200 200 200 បានហើយបងបង OK កន្លែងនេះដែរគឺខ្ញុំពងប្រាប់គាត់ថាអឺដើរមិនឲ្យសមជាអ្នកមានផ្ទៃពោះអញ្ចឹងណាទៅជាកន្លែងហ្នឹងទៅជាខ្ញុំដឹងថាគេដើរមិនវិញហើយចែគាត់អត់ដឹង យើងចម្លែកតិចមែនទេគ្នាហ្នឹងហើយយើងបានព្យាយាមថតចាប់កន្លែងហ្នឹងហើយមាន scene ផ្សេងទៀតដែរជាស្រ័យអត់បានថត រិចតោះយកចេញវិញតមកខ្ញុំតមកខ្ញុំមក footage 3 2 1 OK កន្លែងនេះថតប្តីសុកសុកស្រាប់តា idol យើងស្រីអែមអ្នកថតហ្នឹងគឺគាត់ប្រវែមកប្រឈរវិញអញ្ចឹងអត់ដឹងថាធ្វើម៉េចដើម្បីបាន full screen ខ្ញុំយករូបគាត់ដាក់ហ្មងនេះដើម្បីជាការព្រមាន គេ go home, go home. ខ្ញុំឆតមិនឆតមាន behind the scene នេះ ទៅកំពូលកំពូលអ្នកចាំនេះហៅឈ្មោះទៅផ្ទះហ្នឹងអ្នកទៅផ្ទះមួយហ្នឹង OK មិនដែរដោយដល់គ្នាបានឃើញនៅក្នុងវីដេអូ behind the scene ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំជ្រិញខ្លួនឯងមែនទេធ្វើដូចខ្លួនឯងហ្នឹងស្អីគេអញ្ចឹងតាមពិតទៅការងារទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងដំណាក់កាលរៀនរបស់ខ្ញុំឯងហើយខ្ញុំស្រឡាញ់គ្រឿងការថតជាវីដេអូចែករំលែកទៅដល់ទាំងអស់គ្នាអញ្ចឹងទៅជាព្យាយាមហើយជាពិសេសខ្ញុំមើលពេលខ្ញុំនៅ behind the scene ណាពេលមុនថតប្រាប់ទូឲ្យធ្វើអីធ្វើអីធ្វើអីហ្នឹងមានអារម្មណ៍ថាជ្រិញខ្លួនឯងហ្នឹងហើយបច្ចេកហ្នឹងគឺមានតែប៉ុណ្្នឹងហើយអរគុណច្រើនសង្ឃឹមថាអ្នកនរគ្នាជួយ subscribe ម្នាក់មួយផងអរគុណច្រើនបើសិនជាពេញចិត្តកុំភ្លេចជួយ comment ប្រាប់ថាពេញចិត្តផងដើម្បីជាកម្លាំងចិត្តក្នុងការបន្តធ្វើវាទៀតតែបើអត់ទេក៏អត់ដឹងធ្វើម៉េចដែរអរគុណច្រើនជម្រាបលា។